បានទេរៀបការនឹងបងបានទេ baby ពាក្យថាស្រឡាញ់ហើយស្មោះជាពាក្យមិនពិបាកនិយាយអ្នកខ្លះស្នេហាស្គាល់មានរាប់ឆ្នាំតែត្រូវបរាជ័យអ្នកខ្លះចេះគិតថាស្នេហារុងរឿងមានន័យនេះឬជាស្នេហាដែលមាននៅលើលោកីប៉ុន្តែបងនឹងស្រីស្រឡាញ់គ្នាយូរមកហើយសុំតែចិត្តថ្លៃប្រាប់ឲ្យត្រង់បងមានសំណួរត្រៀមចម្លើយបងតស៊ូយូរមកហើយរងចាំថ្ងៃមង្គលការសង្ឃឹមថាថ្ងៃណាយើងនឹងណាត់គ្នាចូលរោងការឆ្នាំមុនឆ្នាំនេះពុនជាដល់ឆ្នាំក្រោយកន្លងផុតទៅប្រាប់បងបន្តិចមករូបរាងកាន់តែចាស់សក់ខ្មៅប្រែខ្លាចជាសក់ស្កើប្រាប់បងបន្តិចមកតើស្រីកំពុងគិតអ្វីសំណួរបងសួរដដែលដដែលសង្ឃឹមថាមានស្នេហ៍ស្រីនឹងយល់ពាក្យថាស្រឡាញ់ហើយស្មោះជាពាក្យមិនពិបាកនិយាយអ្នកខ្លះស្នេហាធ្លាប់មានរាប់ឆ្នាំតែត្រូវបរាជ័យ